យ៉ាងហោចណាស់និយាយទូរស័ព្ទមកតែ2ដងស៊ីសានបងជួយមើលខែជប់គ្នាម្ដងបងជួយវាងវៃណាស់គាត់មានមជ្ឈបាយរហូតអូនសំឡាញ់ស្រោមជើងបងជួយរបងតិចមើលគាត់ឧស្សាហ៍ថាលុយចាយត្រូវឲ្យមានប្រយោជន៍កាទោះជាគ្មានបានប្រយោជន៍តែពេលដែលស៊ីសានទទួលគឺអាចប្រាប់អ្នកផ្សេងទៀតថាវាងជួយជាម្ចាស់បេះដូងរបស់នាងបើសិនជាបានរៀបការខ្ញុំនឹងការជាមួយគាត់រមមិនតិចណាខ្ញុំមិនអាចបាច់អសោះចាញ់តែឆាឆាញ់ចឹងទេបានជួយពាក់អាខ្វះសេប្រផេះនោះអត់រូបមួយនេះទំនងមែនទេប្រពន្ធឯងពាក់ហើយដឹងតែអែមបងជីកតែ3ម៉ោងទៀតទេខ្ញុំនឹងបានឃើញទៅមុខផ្ទះបាររបស់សៀសាំងមិនបានមកដល់នឹងអ្នកឯងជ្រោះគ្នាហើយឆាក់ត្រឡប់ទៅវិញទៅមើលតែទេវតាចាំធ្វើស៊ីយើងហើយបានជួយសៀសាំងបងនឹកអូនណា